ហើយសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច Subscribe ហើយបើកសញ្ញាកណ្ដឹងហើយយកពាក្យថា All ដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំ Upload វីដេអូក្រោយៗទៀត អូខេ សួស្តី អ្នកទាំងអស់គ្នា ជួបជាមួយ នឹង ខ្ញុំ បាទ ម្ដងទៀត ហើយ brolhgaming ស្វាគមន៍ មកកាន់វីដេអូថ្មី អូខេ នៅក្នុងថ្ងៃហ្នឹងដែរ គឺខ្ញុំអត់មាន Q&A show ឲ្យអ្នកទាំងអស់គ្នាបានឃើញទេ ប៉ុន្តែនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំអត់នាំអ្នកទាំងអស់គ្នាទៅមើលជាមួយនឹង project net ថ្មីនៅក្នុងឆ្នាំ2022ហ្នឹង អញ្ចឹងតើតើជាមួយនឹង project net ហ្នឹងគឺអ្នកទាំងអស់គ្នាបានដឹងហើយកាលពីឆ្នាំមុនក៏មានជាមួយនឹង project net ដែរ ដែលតើតើជាមួយនឹងការ revamp ជាមួយនឹង hero ការកូរ៉ាហៃរ៉ូហៃយ៉ាប៊ូសាអីចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុង project ញិចថ្មីនៅក្នុងឆ្នាំ2022នេះក៏មានដូចគ្នាតើតើជាមួយនឹងការ revamp hero ដូចគ្នាអូខេអញ្ចឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលជាមួយនឹង project ញិចថ្មីហ្នឹងថានៅក្នុង project ញិចថ្មីនៅក្នុងឆ្នាំ2022ហ្នឹងនឹងមានការ update អីខ្លះហើយអ្នកទាំងអស់គ្នានឹងបានឃើញនៅក្នុងវីដេអូហ្នឹងតែម្ដងអូខេអញ្ចឹងយើងកុំអោយខាតពេលវេលាយូរយើងចូលទៅទស្សនាជាមួយនឹងវីដេអូ project ញិចថ្មីហ្នឹងទាំងអស់គ្នាអូខេអញ្ចឹងតើតើជាមួយនឹង project ញិចថ្មីហ្នឹងគឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺគេ update មើលទៅគឺដំណឹងខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយអ្វីដែលសំខាន់នៅក្នុង project ញិចថ្មីហ្នឹងគឺគេបដោតទៅលើ hero Vesna Leo Mod ជាមួយនឹង Pharamis អ្នកទាំងអស់គ្នាអូខេអញ្ចឹងតើតើជាមួយនឹងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេដែលខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាហើយបើសិនជាគ្នាយើងពេញចិត្តនឹងវីដេអូហ្នឹងកុំភ្លេចជួយចុច like នឹងវីដេអូហ្នឹងម្នាក់មួយជួយចុច subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំupload video ក្រោយៗទៀតចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងចាំជួបគ្នានៅ video ក្រោយបាយបាយ